ចឹងបានគេថាមនុស្សយើងអ្វីក៏ដោយយើងនិយាយឲ្យយើងធ្វើបានទី1សម្រាប់មនុស្សទូទៅគេនឹងមើលមកយើងជាមនុស្សសច្ចៈទី2 genie របស់យើងនេះ genie របស់យើងចក្រវាលរបស់យើងនឹងជឿជាក់លើយើងយើងកំងបានកំងបានកំងបានតែបើយើងជាមនុស្សម្នាក់យើងនិយាយហើយយើងធ្វើអត់បានចក្រវាលអស់ជំនឿលើអ្នក genie អត់មានជំនឿលើអ្នកឯងហើយអ្នកនឹងកំងអីក៏អត់បានដែរអញ្ចឹងហាត់ជាមនុស្សដែលមានសច្ចៈទី1មនុស្សដែលមានសច្ចៈពិភពលោកទាំងមូលទៅទូទៅក៏គេទទួលស្គាល់អ្នកដែលមានសច្ចៈដូចខ្ញុំខ្ញុំនិយាយគឺថា95ទៅ98%ខ្ញុំធ្វើបានហើយអ្វីដែលខ្ញុំហ៊ាននិយាយហើយគឺខ្ញុំមោះមុតនឹងធ្វើណាស់ចាមនុស្សយើងដូចគ្នាយើងមាន credit លុះត្រាតែយើងជាមនុស្សមានសច្ចៈសន្យា1 1 2 2ជាពិសេសរឿងលុយហ្នឹងហ្មងបើអ្នកជាមនុស្សម្នាក់ដែលមានសច្ចៈសន្យា1 1 2 2ខ្ញុំប្រាប់អ្នកជាមនុស្សដែលបំណុលនៅជាមួយអ្នកអត់យូរទេហើយអ្នកនឹងជាមនុស្សម្នាក់ដែលគេទទួលស្គាល់ហើយគេឲ្យនៅកិត្តិយសនិងឲ្យនៅគុណតម្លៃរបស់អ្នកបំផុតទោះបីអ្នកជាអ្នកជំពាក់លុយក្តីខ្ញុំជឿបែបហ្នឹងចឹង credit សំខាន់សច្ចៈសំខាន់អ្នកខ្លះណាត់ណាត់ហើយណាត់ទៀតពេលខ្លះលុយទៅប្រហែល100ណាត់ហើយអ្នកទៀតណាត់ហើយណាត់ទៀតលេះលោះលេះលោះមនុស្សបែបហ្នឹងគ្រប់កន្លែងទាំងអស់គឺអញ្ចឹងហើយលុយអត់រត់រមរយើងទេមិនងាយថ្ងៃដោះអំណុលគេអស់ទេដោយសារគ្មានសច្ចៈក្នុងខ្លួនហើយ credit គឺខូចស្អុយរលួយគ្រប់កន្លែងទៅដល់ណាក៏គេ no ដែរចំពោះរូបខ្ញុំផ្ទាល់ខ្ញុំជាមនុស្សម្នាក់ដែលមើលនៅភាពមុខមុតរបស់មនុស្សជាធំខ្ញុំបានសម្លឹងមើលលុយឯងបងប្អូនមនុស្សម្នាក់ដែលលិចលង់មានសច្ចៈហើយទោះបីគាត់មិនបានលក់ដាច់អីវ៉ាន់អីមកឲ្យលុយយើងខ្ជិះខ្ជាក់ក៏យើងនៅតែស្រឡាញ់យើងនៅតែមានក្តីមេត្តាជួយជ្រោមជ្រែងតែបើអ្នកណាដែលបាត់សច្ចៈមួយខ្ញុំខ្ញុំទុកឱកាសឲ្យលើកទី1លើកទី2ចាប់ពីលើកទី3ទៅគឺខ្ញុំ say goodbye ហើយមនុស្សខ្ញុំអ្នកណាក៏ដោយធ្វើចំពោះខ្ញុំបានម្ដងពីរដងតែបើធ្វើលើខ្ញុំចាប់ពី3ដងឡើងទៅខ្ញុំប្រាប់ខ្ញុំអត់ងាកក្រោយទេមនុស្សខ្ញុំអត់មានយកលុយជាធំទេខ្ញុំអត់បានស្រឡាញ់លុយជាធំទេមនោសញ្ចេតនាធំជាងតែបើសិនជាអ្នកក្បត់ទំនុកចិត្តខ្ញុំអ្នកធ្វើអ្វីទង្វើមួយដាក់ខ្ញុំអ្នកនិយាយដើមខ្ញុំបានលើកទី1អ្នកនិយាយដើមខ្ញុំបានលើកទី2អ្នកឯងនិយាយលើកចាប់ពីលើកទី3ទៅបើខ្ញុំលឺខ្ញុំអត់ទៅសួរអ្នកឯងទេតែទង្វើរបស់ខ្ញុំនឹងផ្លាស់ប្ដូរជាមួយអ្នក automatic ស្អីក៏ដោយអ្នកណាស្ដោយធ្វើដាក់ខ្ញុំធ្វើលើកទី1លើកទី2ខ្ញុំអភ័យទោសឲ្យជាពិសេសអ្នកដែលស្គាល់ស្គាល់ចាប់ពីលើកទី3ទៅខ្ញុំអត់អភ័យទោសទេមនុស្សខ្ញុំគឺធ្ងន់ហ្មងបងប្អូនតែខ្ញុំថា no ហើយគឺខ្ញុំឆ្ងាយហ្មងខ្ញុំប្រាប់ខ្ញុំដកខ្លួនហ្មងអត់មានទៅធ្វើអីគេទេគឺខ្ញុំសុំឃ្លាតឆ្ងាយព្រោះខ្ញុំទទួលយកបានទេធ្វើតែម្ដងខ្ញុំអត់ចេះតន់ឈឺចាប់ទេចាអត់តន់ឈឺចាប់ទេខ្ញុំមនុស្សអញ្ចឹងបណ្ដោយតាធ្វើចាប់ពី3 2ទៅ3លើកទី3ទៅអូមិនបានទៅឈឺចាប់អីខ្លាំងតែលះនៃការប្រឡែងហើយសុំបែបមិនក្បែរសុំអត់ក្បែរចាសុំអត់ក្បែរខ្ញុំជាមនុស្សអញ្ចឹងហើយខ្ញុំចេញដោយស្ងាត់ស្ងាត់ស្ងប់ស្ងាត់បំផុតខ្ញុំអត់មាត់អីទាំងអស់ខ្ញុំគ្មានវាចាអីទាំងអស់ខ្ញុំមិននិយាយអីទាំងអស់ខ្ញុំមិនឌឺដងអីទាំងអស់ខ្ញុំមិនមាន status អីទាំងអស់តែចិត្តរបស់ខ្ញុំគឺវាដាច់ស្រឡះបាត់ហើយចាវាដាច់ស្រឡះបាត់ទៅហើយខ្ញុំមិននឹងចឹងបណ្ដោយមែនបងប្អូនហើយបើរឿងអីក៏ដោយតែខ្ញុំថាខ្ញុំធ្វើខ្ញុំសច្ចាមួយជីនេះខ្ញុំសាមួយចក្រវាលហើយគឺខ្ញុំធ្វើនឹងធ្វើវាឲ្យបានហ្មងចាធ្វើឲ្យបានហ្មងនេះឲ្យភាពមុះមុតចាតាំងពីរៀនច្បាប់ស្រូបទីមកបង្រៀនខ្ញុំបានច្រើនឲ្យយើងចិត្តធ្ងន់ឲ្យយើងនិយាយទៅសពគ្រប់តែម្ដងហើយតាំងពីឡើងខ្លាំងឡើងផ្លូវឡើងខ្លាំងលក្ខណៈ flow ឡើងខ្លាំងតាំងពី flow ធ្លាក់ខ្លាំងតាំងពី flow ឡើងមកវិញដឹងខ្សពគ្រប់ទាំងអស់ចារាល់ជំហាននៃជីវិតសិតតែជាមេរៀនដល់ឲ្យយើងមេរៀនខ្ញុំជួបលើកទី1អត់ទាន់រៀងទេបងប្អូននិយាយមែនណាលើកទី2ក៏មិនទាន់រៀងដែរ ខ្ញុំដល់លើកទី3ខ្ញុំរៀងចាប់ពីលើកទី3ទី4ទៅរៀងហ្មងខ្ញុំខ្លាចហ្មងហើយចិត្តខ្ញុំនេះវារអាខ្លួនឯងហ្មងមិនបាច់ចាំខ្លួនខ្ញុំទេចិត្តខ្ញុំនេះគឺវាប្រាប់ថាវាអាឡែស៊ីហ្មងខ្ញុំមិនដឹងថាខ្ញុំកើតអីគឺខ្ញុំអញ្ចឹងហ្មងតែខ្ញុំទទួលរឿងហ្នឹងជាលើកទី3វាអាឡែស៊ីវាទទួលយកលែងបានវាទទួលយកលែងបានចាវាទទួលយកលែងបានទទួលយកអត់បានចាហើយនៅពេលដែលខ្ញុំទទួលយកអត់បានហើយខ្ញុំចាប់ផ្ដើមដោះលែងអីអត់អ្នកណាក៏ដោយចេញហ្មងចេញចិត្តឯងតែខ្ញុំមិនបាច់ចាំទៅធ្វើអីទេខ្ញុំអត់ដែលមានវិចារអីទាំងអស់បើចេដាខាងខ្លាំងខាងដុតធូបដុតធូបជ្រូកមួយអីចឹងទៅចាបើខ្ញុំអត់ដុតអត់ដុតទាំងអស់ចក្រវាលចាត់ចែងខ្ញុំទៅអត់សប្បាយចិត្តនឹងម្នាក់នេះទេចាមែនការគិតរបស់យើងគឺស័ក្តិសិទ្ធិតាមយូរមិនឆាប់គេសុំទៅឯងមកហត់ដេញបាច់ហត់ដេញទៅឯងចាទៅឯងចាទៅឯងចឹងថាជីវិតដល់តែពេលច្បាប់ស្រូបទាញមក version 2នេះគឺថាវារឹតតែមុះមុតវារឹតតែជឿជាក់វារឹតតែមានក្តីលះខ្លាំងជឿជាក់ខ្លាំងចាបងប្អូនដឹងមិនអត់នៅពេលដែលយើងមានច្បាប់ស្រូបទាញនៅក្នុងខ្លួនវាប្រៀបដូចជាអាវុធមួយដែលធ្វើឲ្យយើងមិនខ្លាចអ្វីទាំងអស់យើងមិនខ្លាចនៃការផ្លាស់ប្ដូរអត់ខ្លាចនៃការផ្លាស់ប្ដូរទេច្បាប់ស្រូបទាញកាលណាវាស្ទេនៅពេញខ្លួនរបស់អ្នកអ្នកអត់មានខ្លាចការផ្លាស់ប្ដូរអីទាំងអស់ទោះបីពិភពលោកនេះក្លាប់ចាក់មិនក៏អ្នកអត់មានខ្លាចដែរគឺត្រៀមទទួលដោយគេហៅថាត្រៀមទទួលដោយដៃ10ទោះបីវាប្រែប្រួលបែបម៉េចចាទោះបីវាប្រែប្រួលបែបម៉េចហើយយើងមានជំនឿជឿជាក់ថាជីវិតយើងគឺវាដឹងដើរទៅតាមនឹងចក្រវាលគេចេះចាត់ចែងមិនឲ្យយើងលំបាកខ្ញុំជឿតែមួយហ្នឹងបងប្អូនដឹងមិនអត់មនុស្សយើងវាមានអា little man អាចិត្តដ៏ទូចមុតស្រួចមួយអ្នកខ្លះខ្ញុំក៏ធ្លាប់មានអាទឹកអាចិត្តមុតស្រួចហ្នឹងហើយរឿងហ្នឹងក៏វាកើតឡើងមែនពេលខ្លះយើងគិតថាយើងខំប្រឡប់វាកុំឲ្យវាមានណារឿងហ្នឹងអត់ល្អទេតែចុងបញ្ចប់វាកើតឡើងមែនអញ្ចឹងបានខ្ញុំខ្លាចណាស់អាចិត្តទូចស្រួចមុតស្រួចទូចមួយដែលយើងដូចជាដឹងខ្លះយើងដូចមិនដឹងខ្លះយើងដូចជាស្អីបន្តិចមិនដឹងទេណាម៉ែបងប្អូនវាកើតឡើងមែនណាអញ្ចឹងបានថាខ្លាចអីជួបនឹងបារម្ភអីជួបនឹងចាអញ្ចឹងបានថាអូយមនុស្សយើងដល់តែឃ្លាចិត្តឲ្យស្អាតស្អាតចាប់ទាញហែងមករកខុសរកត្រូវរក A រក B រក C ហ្មងឃ្លាឲ្យអស់មន្ទិលហ្នឹងព្រោះអានឹងសាហាវវានឹងស្រូបទាញមកថ្ងៃណាមួយយ៉ាងពិតប្រាកដជាពិសេសអ្នកធ្វើអាជីវកម្មស្អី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 ហ្នឹងអូយនិយាយទៅពី A ដល់ Z ជីវិតខ្ញុំស្គាល់នៅជីវិត peak បំផុតនៅក្នុងជីវិតខ្ញុំក៏ស្គាល់អាបន្ទាប់ពី peak មកវា down វារលកចុះក៏ស្គាល់អារលកឡើងមកវិញមិនក៏ស្គាល់ដឹងគ្រប់កន្លោះកលៀតជីវិតមិនមែនដើរមកអត់មានកំហុសទេអ្នកណាក៏ធ្លាប់មានកំហុសដែរខុសតិចខុសច្រើនយើងដឹងខ្លួនឯងតែអ្នកព្រមទទួលស្គាល់ការពិតអត់សម្រាប់ខ្ញុំផ្ទាល់ខ្ញុំទទួលស្គាល់ថាខ្ញុំមានកំហុសតែសួរថាបើឲ្យខ្ញុំមកពេចពិលថាអូខ្ញុំខុសខ្លាំងអត់អត់ផ្លូវដែលខ្ញុំដើរនៅវាខុសតិចមែនតើចាវាអត់ខុសធ្ងន់ធ្ងរខ្លាំងខ្លាហើយក៏មិនដែលគិតទៅចង់ទៅកែប្រែទៅបកក្រោយអតីតសាដើមវិញអត់នៅពេលដែលយើងដើរដល់ចំណុចមួយយ៉ាងយើងថាអូវាមានតម្លៃមែនតើចាវាមានតម្លៃដែលមិនអាចកាត់ថ្លៃបានគ្រប់យ៉ាងកើតមកសិតតែបង្រៀនយើងឲ្យយល់ដឹងពីអ្វីមួយហើយនៅក្នុងលោកនេះពីមួយឆ្នាំទៅមួយឆ្នាំចាមានការប្រែប្រួលរហូតសំបីតែមុខយើងក៏ប្រែការគិតរបស់យើងក៏វាប្រែចឹងកុំរាប់ភាសាអីនឹងអ្នកដតីក៏ប្រែដូចគ្នាចាតែប្រែទៅបែបណាអានឹងសិតលើការគិតរបស់គេការចង់ការជឿរបស់គេ ចាអញ្ចឹងវាគ្មានអ្វីដែលទាញមនុស្សឲ្យនៅក្នុងភាពថិតថេរ អត់មានទេចាអញ្ចឹងអ្នកដែលដឹងកំហុសខ្លួនឯងស្គាល់កំហុសខ្លួនឯងគឺជាមនុស្សដែលដើរខុសតិចបំផុតអ្នកដែលដើរខុសខ្លាំងហើយមិនស្គាល់កំហុសខ្លួនឯងទើបដើរកាន់តែលងខ្លួនចាហើយនៅពេលដែលយើងស្គាល់កំហុសខ្លួនឯងយើងព្រមទទួលយកយើងអត់សូវមានវិបដិសារីទេ។